តុលាការរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនមនុស្សពីរនាក់ដែលជាអ្នកគ្រប់គ្រងនិងសកម្មជនរបស់អតីតគណៈបក្សសង្គ្រោះជាតិតាក់ទងនឹងការបង្ហោះសារឬបណ្ដាញសង្គម ឈ្មោះស៊ីណូហ្វាមដែលពលរដ្ឋមួយចំនួនរិះគន់អំពីគុណភាពដីសាវាមិនទាន់ត្រូវបានទទួលស្គាល់ដោយអង្គការសុខភាពពិភពលោក WHO លោកសានសុកសេហាអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាកំពុងនគរបាលបានសម្រេចបញ្ជូនខ្លួនលោកថនចន្ទថាអាយុ41ឆ្នាំនិងអ្នកស្រីមីសុផនអាយុ41ឆ្នាំទៅកាន់តុលាការរាជធានីភ្នំពេញកាលពីថ្ងៃអាទិត្យបន្ទាប់ពីអ្នកទាំងពីរត្រូវបានចោទពីបទញុះ
ជនជាតិខ្មែរមួយនិងអ្នកស្រីមីសុផនត្រូវបានឃុំខ្លួនដោយគ្នានៅមណ្ឌលអប់រំកែប្រែទី2ពីបទល្មើសញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងជាប្រមាថបើរកឃើញមានកំហុសតាមបទញុះញង់នេះពួកគេទាំងពីរអាចប្រឈមមុខនឹងការជាប់ពន្ធនាគារពី 6 ខែទៅ 2 ឆ្នាំនិងពិន័យជាប្រាក់ពី 1លានរៀលទៅ 4លានរៀលបទចោទញុះញង់នេះត្រូវបានក្រុមសិទ្ធិមនុស្សរិះគន់ថាប្រើប្រាស់ដើម្បីបំបិទសម្លេងប្រឆាំងក្នុងប្រទេសកម្ពុជា មុនពេលចាប់ខ្លួនលោកថនចន្ទថាដែលជាអតីតសកម្មជនគណៈបកសង្គ្រោះជាតិខណ្ឌទួលគោករាជធានីភ្នំពេញបានបង្ហោះសារមួយនៅលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី 18 ខែកុម្ភៈដោយបរិយាយថាមើលឲ្យហើយបងប្អូនខ្មែរប្រជាពលរដ្ឋមិនព្រមចាក់វ៉ាក់សាំងចិនបង្ខំឲ្យគេចាក់ទៅវិញហេតុអ្វីក៏យកប្រជាពលរដ្ឋខ្លួនជាសត្វសម្រាប់ពិសោធន៍ទៅវិញ ដោយឡែកអ្នកស្រីមីសុផនដែលគេដឹងថាធ្លាប់ចូលរួមជាមួយស្ត្រីតវ៉ារៀងរាល់ថ្ងៃសុខដើម្បីទាមទារសេរីភាពអ្នកជាប់ឃុំដែលជាអតីតមន្ត្រីរបស់គណៈបកជំទាស់នោះបានបង្ហោះសារមួយកាលពីថ្ងៃទី 9 ខែកុម្ភៈដោយបានពណ៌នាថាកម្ពុជាជាប្រទេសមួយដែលមិនមានការឆ្លងជំងឺរលាកផ្លូវដង្ហើមកូវីដ 19 ឬស្លាប់ដោយជំងឺនេះគួរឲ្យព្រួយបារម្ភឡើយហេតុអ្វីបានជារដ្ឋាភិបាលឯកបកប្រញាប់ប្រញាល់អំពាវនាវ ឲ្យប្រជារាស្ត្រខ្មែរចាក់វ៉ាក់សាំងរបស់ចិនដែលមិនទាន់បានទទួលស្គាល់ពីអង្គការសុខភាពពិភពលោក WHO យ៉ាងតក់ក្រហល់បែបនេះលោកអំសំអាតនាយករងទទួលបន្ទុកឃ្លាំមើលសិទ្ធិមនុស្សរបស់អង្គការលីកាដូយល់ថាវិធានការចាប់ឃុំខ្លួនរបស់អាជ្ញាធរមានចរិតជាការបង្ក្រាបបន្ថែមទៀតលើអតីតសកម្មជនបកជំទាស់ដែលបានងាកមកប្រើប្រាស់ Facebook កាន់តែច្រើនឡើងក្នុងការចែករំលែកព័ត៌មានឬក៏លើកជាយោបល់ជំទាស់បញ្ហាណាមួយដែលពួកគេ มันเป็นจัดขณะมีการระบาดการแต่ครั้งหรือการจูบประชุมนั่งกองว่าประปอนสับสายไอ้กระเรียดอาจจะสั่งที่การจับกันหรือบทยุ่งยงอันนั้นก็ในยื่นเป็นนัดแต่เลือกลำตาในการบังคับนั่นตาหรือการยุ่งหรือก็เชี่ยวปอดมีนขนมกาเป็นจังหวะเตะอันนั้นคือทางเป็นนัดไอ้บานฉบับโลหะนะ ប៉ុន្តែលោកសានសុកសីហាអ្នកនាំពាក្យរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានប្រតិកម្មថាវាមិនមែនបច្ចេកទេសទេបងព្រោះធម្មតាបើការបច្ចេកទេសយើងបច្ចេកទេសនៅក្នុងន័យមួយឲ្យវាស្ថាបនាតែនេះគឺចោះមកហ្នឹងគឺញុះញង់បងគឺលក្ខណៈជាព័ត៌មានមិនពិតញុះញង់ឲ្យវាមានភាពយកច្រឡំរបស់ជាបរតទៅលើបញ្ហាហ្នឹងព្រោះធម្មតាវាក់សាំងអស់ហ្នឹងតាំងពីយើងចាក់មកឲ្យ កងកម្លាំងរាប់ម៉ឺននេះហើយវាដូចអត់មានបញ្ហាអីផងលោកអំសំអាតមន្ត្រីអង្គការលីកាដូឲ្យដឹងថាមនុស្សយ៉ាងតិច30នាក់ត្រូវបានចាប់ខ្លួនដោយការអធិប្បាយលើបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងជំងឺកូវីដកិត្តចាប់តាំងពីដើមឆ្នាំ2020មកនោះនៅក្នុងសម័យប្រជុំលើកទី 46 នៃក្រុមប្រឹក្សាសិទ្ធិមនុស្សលោកស្រី Michelle Bachelet ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សថ្លែងសម្ដៅទៅលើប្រទេសកម្ពុជាថាខ្ញុំមានកង្វល់ជាពិសេសអំពីការធ្លាក់ចុះយ៉ាងខ្លាំង នៅលំហស៊ីវិលនៅក្នុងប្រទេសកម្ពុជាដែលវិធានការច្បាប់នរដ្ឋបាលមិនសមមាត្រកំពុងកើនឡើងកំណត់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិការជួបប្រជុំដោយសន្តិវិធីការចងក្រងសមាគមនិងព័ត៌មានក្នុងចំណោមបញ្ហាផ្សេងៗទៀតរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA